ក្រោយពេលដែលខ្ញុំបានធ្វើការសាកសួរប្រជាពលរដ្ឋយើងចំនួនដែលនៅភូមិត្រង់ជាង200គ្រួសារហ្នឹងផ្ទះសម្បែងរបស់គាត់លិចទាំងស្រុងហើយឥឡូវនេះខ្ញុំកំពុងធ្វើដំណើរចេញពីអូតាគីឆ្លងទៅកាន់ខេត្តបន្ទាយមានជ័យប៉ុន្តែនៅលើដងផ្លូវជាតិលេខ5ចន្លោះពីអូតាគីរហូតដល់ប៉ោយសំរោងគឺទឹកលិចនៅលើផ្លូវជាតិយើងទាំងស្រុងហើយយើងឃើញចរាចរណ៍នៅលើដងផ្លូវគឺនៅក្នុងស្ថានភាពបែបនេះ